អូខេស្វាគមន៍មកកាន់ channel Cake Money Online ទៀតហើយហ្នឹងហើយថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតហើយសម្រាប់ឲ្យពុកម៉ែបងប្អូនដល់គ្នាចុះឈ្មោះលេងជាមួយនឹង website ថ្មីមួយហ្នឹងអូខេគឺ website មួយហ្នឹងក៏ល្អលេងដែរគឺ website ថ្មីសម្រាប់ពុកម៉ែបងប្អូនដល់គ្នាហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនដល់គ្នាគេថាចាប់អារម្មណ៍ឲ្យចូលចិត្តរកលុយជាមួយនឹង website អូខេអាចចុះឈ្មោះនៅខាងក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនអ្នកនាងងាយស្រួលនឹងចុះឈ្មោះជាមួយនឹង website ហ្នឹងអូខេហ្នឹងហើយតោះឥឡូវកុំអោយខាត់ពេលយូរចូលទៅចុច link នៅខាងក្រោម description របស់ខ្ញុំទៅគឺវានឹង load មកតម្រង់ចេះហើយអូខេគឺវានឹង load ចេញជាតម្រង់ចេះដើម្បីឲ្យពុកម៉ែបងប្អូនអ្នកនាងចុះឈ្មោះហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនអ្នកនាងចុច link description របស់ខ្ញុំចុចតាម link ដែលខ្ញុំដាក់ហ្នឹងវាមកតម្រង់ចេះមកតម្រង់ចេះពុកម៉ែបងប្អូនអ្នកនាងវាអត់ទាន់មានផ្ទាំងមួយនេះទេផ្ទាំងសចេះអញ្ចឹងពុកម៉ែបងប្អូនអ្នកនាងអាចចុចកន្លែងនេះបានដើម្បីឲ្យវាលុបផ្ទាំងសហ្នឹងដើម្បីឲ្យងាយស្រួលចុះឈ្មោះជាមួយនឹង website ហ្នឹងអូខេគឺអត់មានអីបាក់ទេតែមុននឹងចុះឈ្មោះពុកម៉ែបងប្អូនអ្នកនាងត្រូវមាន account លេខ account page របស់យើង copy ទុកឲ្យមកហ្នឹងហើយ copy ទុកឲ្យមកអញ្ចឹងដើម្បី pass ចូលទៅក្នុង website មួយហ្នឹងគឺយើងអត់ជិល pass ទៀតអញ្ចឹងណាអូខេតោះឥឡូវយើងចុះឈ្មោះជាមួយនឹង website មួយហ្នឹងយើងតង្វងយើងដាក់ឈ្មោះរបស់យើងមកដាក់ជាអក្សរធំទាំងអស់មកយើងដាក់តែឈ្មោះបានហើយបើដាក់តែកដាក់នាមអីបានទេយើងដាក់តែឈ្មោះរបស់យើងនេះរងថ្ងៃហ្នឹងហើយទី2ដាក់ gmail ដែលយើងប្រើរងថ្ងៃទី3គឺ passwordគឺមិនបាច់ដាក់លេខមិនបាច់ដាក់អីទេគឺដាក់តាអក្សរអង់គ្លេសមកអក្សរធំមួយមកហើយអក្សរតូចមកគឺជាការស្រាវជ្រាវអញ្ចឹងទី4ហ្នឹងក៏ password ដែរអញ្ចឹងអាទី3 password មិនអាទី4 password ដូចគ្នាដើម្បីបញ្ជាក់ថា password ហ្នឹងវាត្រឹមត្រូវអញ្ចឹងណាហើយទី5ដូចខ្ញុំនិយាយអញ្ចឹងអាលេខ account page របស់យើងច្បាស់ជាមាននៅក្នុង account page ហ្នឹងអញ្ចឹង copy វាមក copy ហើយយកមក pass ដាក់កន្លែងហ្នឹងមកពុកម៉ែបងប្អូនតោះគ្នាផាសឡើយនឹងមកផាសហើយគឺគ្រីសខាងក្រោមមកគ្រីសខាងក្រោមហើយពុកម៉ែបងប្អូនតោះគ្នាមើលកឡោនេះដើម្បីបំពេញកັບឆាវាអញ្ចឹងលេខនៅកឡោនេះទាំងប្រមាណហ្នឹងយកមកដាក់នៅខាងក្រោមអាគ្រីសកឡោនឹងមកនៅពេលដែលបំពេញលេខ6ខ្ទង់នឹងហើយចុចតាពាក្យនេះទៅគឺអាចចុះឈ្មោះជាមួយនឹង website វានឹងបានហើយគឺអត់ងាយគឺអត់បាក់ទេអូខេហ្នឹងហើយឥឡូវខ្ញុំប្រាប់ពីនេះចូលទៅក្នុង website ហ្នឹងគេដាក់មិនគឺដដែលដដែលទេគឺ website ហ្នឹងអូខេគឺពុកម៉ែបងប្អូនតោះគ្នាត្រូវមាននេះដូចខ្ញុំចេះមាន Gmail មាន password ចឹងដូចខ្ញុំអូខេដាក់ដូចខ្ញុំចុចតកន្លែងហ្នឹងទៅគឺចូលនឹងចូលទៅក្នុង website វិញហ្នឹងហើយអូខេនៅពេលដែលចូលក្នុង website វិញហ្នឹងគឺពុកម៉ែបងប្អូនតោះគ្នាចុចកន្លែងនេះទៅដើម្បីទៅទិញសត្វគោសត្វក្របីហ្នឹងដើម្បីឲ្យរលុយ free ឲ្យយើងអូខេហ្នឹងហើយគឺវាតង្វងវា free ឲ្យយើងចំនួន 1000 CR សម្រាប់ឲ្យពុកម៉ែបងប្អូនបងប្អូនទាំងគ្នារកលុយ free ជាមួយនឹង website មួយហ្នឹងអូខេអញ្ចឹងខ្ញុំទិញបាននេះ2ឃើញទេអញ្ចឹងពេលពុកម៉ែបងប្អូនចង់ទិញចុចតែកន្លែងអសនេះ4ជ្រុងហ្នឹងទៅគឺនឹងទិញហើយអញ្ចឹងខ្ញុំទិញអស់ហើយ2 1000 CR គឺអស់លេងហើយហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទិញហើយអញ្ចឹងពុកម៉ែបងប្អូនដល់គ្នាចាំខាន់ស្អែកឬក៏នេះ2ថ្ងៃចូលម្ដងឬក៏
មួយថ្ងៃចូលម្ដងក៏បានដែរទៅប្រមូលផលជាមួយនឹង website វិញហ្នឹងអូខេបងប្អូនបងប្អូននេះចុចកឡោនទី3ទៅដើម្បីទៅប្រមូលផលជាមួយ website វិញហ្នឹងហ្នឹងហើយឥឡូវចាំតិចទៅដោយសារតែស្វា slow រហូតថ្ងៃហ្នឹងគឺបាក់ធ្វើ website ដែរហ្នឹងហើយនៅពេលដែលបងប្អូនបងប្អូនចុចកឡោនទី3ហ្នឹងគឺអាទី3ហ្នឹងឃើញនេះគឺកន្លែងប្រមូលផលអញ្ចឹងវាប្រមូលផលបាន2787ហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូនអ្នកនេះចុចពាក្យកន្លែងនេះទៅគឺវានឹងប្រមូលផលហើយប្រមូលផលហើយបងប្អូនបងប្អូនអ្នកនេះតម្រូវឲ្យបងប្អូនបងប្អូនអ្នកនេះយកទៅលក់ទៀតគឺមិនមែនតែប្រមូលហ្នឹងទេអញ្ចឹងយើងចុចកន្លែងទី4មកអាកន្លែងហ្នឹងមកអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាប្រមូលហើយគឺវាឆ្លាក់មកទម្រង់បែបនេះហើយគឺពុកម៉ែបងប្អូនទាំងគ្នាទិញសัตว์គោមួយណាគឺវានឹងរត់ចូលការប្រមូលផលមួយហ្នឹងហើយអញ្ចឹងយើងត្រូវលក់យើងចុចតែកន្លែងពាក្យកន្លែងហ្នឹងទៅគឺវាលក់ហើយគឺងាយងាយស្រួលទេគឺសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលចង់រកលុយជាមួយនឹង website ដែលរក free free អញ្ចឹងណាអូខេគឺងាយស្រួលមែនទែនបងខ្ញុំរើ free ដែរទេខ្ញុំអត់បានដាក់លុយចូលទៅក្នុងនឹងទេដោយសារតែខ្ញុំអត់តន់មានលុយដាក់ចូលអញ្ចឹងរើ free គឺវាយូរតិចហើយតម្រងយើងបានដកលុយវារៀងយូរគ្រាន់បានដែរតែយើងចេះព្យាយាមទៅ website ចេះថ្ងៃ2ថ្ងៃ1ថ្ងៃ2ថ្ងៃ1ទៅយើងចេះសំគ្នាទៅគឺយើងនឹងគ្រប់ថ្ងៃណាមួយគឺយើងបានគ្រាន់បើនឹងគេនឹងឯងដែរអញ្ចឹងណាអូខេហ្នឹងហើយនិយាយទៅគឺរបៀបដាក់លុយវ៉ាន់គឺខ្ញុំអត់បានបង្រៀនទេដោយសារតែខ្ញុំអត់មានលុយដាក់អញ្ចឹងណាអូខេពេលរបៀបដែលរកលុយ free គឺខ្ញុំបានប្រាប់ហើយហើយអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាប្រមូលផលលក់ហើយចុចកន្លែងហ្នឹងហើយគឺលុយនឹងរត់ចូលក្នុងកន្លែងនេះហើយអញ្ចឹងអាខាងលើហ្នឹងគឺលុយសម្រាប់ទុកទិញសัตว์គោដែររកលុយយើង free នេះហើយខាងក្រោមហ្នឹងគឺជាលុយរបស់យើងអូខេចំនួនតាម100រូបហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាអាចដកចេញពី website ហ្នឹងបានហើយគឺ website មួយណាក៏ដូចមួយណាដែរគឺ100រូបគឺគេឲ្យដកចេញពី website របស់គេហ្នឹងហើយហ្នឹងហើយគឺងាយស្រួលទេសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលចង់រកលុយ free ដែលអត់ចង់ខាត់បងជាមួយនឹង website ណាមួយគឺអាចរកលុយ free ដូចជាខ្ញុំអញ្ចឹងខ្ញុំរកលុយលុយ free ជាមួយនឹង website ទាំងអស់ហ្នឹងទេខ្ញុំអត់បានដាក់ទុនដាក់អីទេដោយសារតែចង់ដាក់ទុនទេដោយសារតែអត់លុយអញ្ចឹងណាអញ្ចឹងយើងរកលុយ free ទៅគឺវាងាយស្រួលដែរហ្នឹងហើយគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាចូលចិត្តកុំភ្លេចជួយ like ហើយ subscribe ដាក់សញ្ញាកណ្ដឹងដើម្បីតាមដាននៅ channel KH Money Online ផុសវីដេអូជារៀងរាល់ថ្ងៃសម្រាប់ដែលពុកម៉ែបងប្អូនតគ្នាដែលចូលចិត្តរកលុយតាមរយៈ website ជាមួយនឹងកម្មវិធីដែលថ្មីថ្មីហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយ